ចំនួនទឹកភ្លៀងវាយប្រហារស្រូវកសិករខូចខាតជាង 1,000 ហិកតាក្នុងខេត្តកំពង់ធំស្រូវប្រជាកសិករកំពុងដាក់ម្សៅទុំស្លាប់សេកប្រមាណ 1,182 ហិកតាត្រូវបានទឹកចំនួនវាយប្រហារខូចខាតទាំងស្រុងស្រូវប្រជាកសិករដាក់ម្សៅទុំស្លាប់សេកប្រមាណ 1,182 ហិកតាត្រូវបានទឹកចំនួនវាយប្រហារខូចខាតទាំងស្រុងខណៈស្រូវចំនួន 1,713 ហិកតាទៀតក្នុងស្រុកចំនួន7នៅខេត្តកំពង់ធំក៏ត្រូវរងផលប៉ះពាល់ដូចគ្នានេះបើតាមការបញ្ជាក់របស់ប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ធំនៅថ្ងៃទី26ខែកក្កដាឆ្នាំ2024លោកប៉ែនវណ្ណរិទ្ធប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទបានបញ្ជាក់ប្រាប់សារព័ត៌មានថាចំនួនទឹកភ្លៀងបានវាយប្រហារប៉ះពាល់លិចដំណាំស្រូវប្រជាកសិករចំនួន7ក្រុងស្រុករួមមានស្រុកកំពង់ស្វាយក្រុងស្ទឹងសែនស្រុកប្រាសាទសំបូរស្រុកសណ្ដានស្រុកបារាយស្រុកសន្ទុកនិងស្រុកស្ទងលោកថាគិតត្រឹមថ្ងៃទី25ខែកក្កដាផ្ទៃដីប៉ះពាល់មានចំនួន 1,713 ហិកតានិងខូចខាតទាំងស្រុងចំនួន 1,182 ហិកតាស្មើនឹង 1,011 គ្រួសារលើដំណាំស្រូវគិតជាភាគរយផ្ទៃដីប៉ះពាល់សរុបនេះស្មើនឹង 0.86% រីឯការខូចខាតស្មើនឹង 0.60% បើធៀបនឹងផ្ទៃដីដាំដុះអនុវត្តក្នុងខេត្តចំពោះមុខបញ្ហានេះមន្ទីរការិយាល័យជំនាញអញ្ញាធរស្រុកគុំបាននឹងកំពុងចុះពិនិត្យស្ថានភាពជាក់ស្ដែងនៅឃុំកំពង់ស្វាយឃើញថាកសិករកំពុងប្រមូលផលស្រូវពីទឹកទោះបីពុំទាន់ដល់អាយុកាលប្រមូលផលក៏ដោយម្សៅដាក់ទុំស្លាប់សេកដោយឡែកស្ថានភាពទឹកស្ទឹងទាំង4របស់ខេត្តកំពង់ធំក៏នៅតែបន្តកើនឡើងគួរឲ្យកត់សម្គាល់ខណៈភ្លៀងនៅតែបន្តធ្លាក់រៀងរាល់ថ្ងៃជាក់ស្ដែងទឹកស្ទឹងសែននៅស្ថានីយ៍កំពង់ធំមានកម្ពស់13.43 ម៉ែត្រពោះជាងថ្ងៃម្សិលមិញ 0.09 ម៉ែត្រកម្ពស់ទឹកដែលត្រូវបានប្រកាសឲ្យប្រុងប្រយ័ត្ន 13.50 ចំពោះស្ថានីយ៍ស្រុកសណ្ដានទឹកមានកម្ពស់ 18.37 ម៉ែត្រពោះជាងថ្ងៃម្សិលមិញ 0.34 ម៉ែត្រខណៈកម្ពស់ទឹកត្រូវប្រកាសឲ្យប្រុងប្រយ័ត្ន 18.50 ម៉ែត្រនេះបើតាមសេចក្តីរាយការណ៍របស់មន្ត្រីធនធានទឹកនិងអតនយមខេត្តព្រឹកថ្ងៃទី26ខែកក្កដាគួរជម្រាបថាការងារបង្កបង្កើនផលក្នុងខេត្តកំពង់ធំក្នុងឆ្នាំ2024នេះសម្រេចបានលើផ្ទៃដីចំនួន 19,153,053 ហិកតាស្មើនឹង 92.85% នៃផែនការ213,300ហិកតាពោះជាងឆ្នាំមុន 1,279 ហិកតា Boost Strong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពុងឆ្ងាញ់ Superiate Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា